សួស្តីយើងជួបគ្នាម្ដងទៀតនៅក្នុងមេរៀន Define in Deep Tutorial នៅក្នុងវីដេអូនេះគឺយើងនឹងស្វែងយល់ជាមួយនឹង asset នៅក្នុង Define យើងហៅថា asset ឬក៏យើងអាចហៅឲ្យមានលក្ខណៈកាន់តែស្រួលស្ដាប់ទៀតគឺ Define Library នៅក្នុង asset គឺយើងអាច click នៅលើកន្លែងនេះដែលមាន shortcut របស់វាគឺអក្សរ M ចឹងយើង click ចុងមកយើងនឹងឃើញ option របស់វាគឺមានលក្ខណៈបែបនេះ define render asset ឬក៏ define render library option មួយដែលយើងគួរតែដឹងពីវាគឺការ ping ចឹងយើងអាច ping asset របស់យើងនៅពីលើ define បានចឹងលក្ខខណ្ឌបែបនេះបានន័យថាគឺវា ping គឺវា ping នៅពីលើនៅពេលដែលយើងបិទយើងអាច ping ហើយយើង click នៅលើ define គឺវានឹង hide option ហ្នឹងចឹងយើង enable វាទៅយើង ping define asset នៅពីលើ define បើសិនជាយើងមាន monitor 2គឺអត់មានបញ្ហាទេយើង open define asset របស់យើងទៅ monitor មកខាងដើម្បីងាយស្រួល asset ចឹងគឺវានឹង speed up ការងាររបស់យើងបានលឿនលក្ខខណ្ឌមួយទៀតគឺកន្លែង option unlock option នេះគឺវាជា general option ទេនៅពេលដែលរបស់មួយដែលគេឲ្យយើងប្រើ free តែវាមាន limit ចឹងបានន័យថាយើងត្រូវការ pay លុយដើម្បី access option មួយចំនួនគឺគេប្រើពាក្យ unlock ឬក៏ upgrade ចឹងយើង click នៅលើហ្នឹងទៅគឺវាឲ្យយើង upgrade ពី DeFi free ទៅ DeFi Pro ចឹងយើង pay វាដើម្បីប្រើ option មួយចំនួនដែលវាទាមទារនៅលើហ្នឹងចឹង asset របស់យើងគឺវាមានជាលក្ខណៈ free និង paid ដែលយើងហៅថា Pro version ចឹងលក្ខខណ្ឌហ្នឹងយើងដឹងហើយគឺនៅក្នុងកន្លែងនេះគឺជា filter របស់វាមួយដែលឲ្យយើង select តែយើងចង់ default display asset របស់យើងបែបម៉េចចឹងលក្ខខណ្ឌយើងប្រើ free យើង click នៅលើ free first ចំពោះអ្នកប្រើ Pro version អត់បញ្ហាទេយើង select បែបម៉េចក៏បានដែរគឺយើងអាច download មកប្រើបានទាំងអស់នៅក្នុងលក្ខខណ្ឌនេះគឺយើងអាច show បាន show ជាលក្ខណៈ small ដែលអាចឃើញបានច្រើន medium large high show detail control R+ លក្ខខណ្ឌនេះយើងមិនសូវជាប្រើមែនទេយើងប្រើធម្មតាបែបហ្នឹងយើង download import ចូលអញ្ចឹង asset នៅក្នុង DeFi ឬក៏ library របស់វាហ្នឹងគឺវាក្តោបជារួមទាំងអស់តាំងពី model material particle scatter preset HDRI និង terrain ដែលជា option ថ្មីទើបមានក្រោយនៅក្នុង DeFi ចឹង option ទាំងអស់ហ្នឹងគឺយើងអាចប្រើបានទាំងអស់តែវាមាន limit ដោយសារវា free option ហើយវាអត់អីផ្លុកកគ្នាទេនៅក្នុងហ្នឹងយើងចូលទៅក្នុង category របស់វាមួយណាគឺវា show បែបហ្នឹងអ្វីដែលយើងត្រូវដឹងដើម្បីប្រើវាគឺយើងត្រូវការ download ហើយយើង download របស់ free យកមកប្រើចឹងឧទាហរណ៍កន្លែងនេះយើងចូលនៅលើ model របស់យើងគឺយើងមានលក្ខណៈរបស់វាជាលក្ខណៈ display all ហើយវាមាន category របស់វានៅខាងក្រោមនេះទៀតចឹងរបស់នេះគឺអាចថាសំខាន់សម្រាប់យើងដែរ recent ហើយនិង favorite អញ្ចឹងរបស់ណាដែលយើងអាចថាយើងនឹងពេញចិត្តយើង add វាចូលមកក្នុង favorite មកចឹងយើងអាច access ទៅក្នុងនោះបានលឿនហើយ option recent នេះបានន័យថា model ដែលយើងអាសាប្រើច្រើនចឹងយើង click នៅលើហ្នឹងយើងនឹងឃើញ model របស់យើងដែលអាសាប្រើនៅក្នុងហ្នឹងច្រើន recent យើងអាចចូលទៅក្នុង category របស់វាមួយឬក៏យើងដឹងឈ្មោះយើងអាច search បានចឹងពេលដែលយើងចូលទៅក្នុង nature យើងយកលក្ខណៈជា free first ចឹងគឺវា display តែ nature ណាដែលវា free ទេដល់ពេល pro version ដល់ពេលដែលយើង off ផុត free option ទៅទើបវាឃើញលក្ខណៈ pro version ចឹង pro version គឺយើងប្រើកើតអូខេយើងគ្រាន់តែ download asset ណាមួយមកឧទាហរណ៍កន្លែងនេះយើង click នៅលើ download ឬក៏យើង click ធម្មតាក៏វា download ដែរចឹងគឺវាទាញពី internet ចឹង DeFi វាមានលក្ខណៈរបស់វាគឺយើងតូចទំហំរបស់វាពេលយើង download មកដោយសារតែ asset ទាំងអស់វានៅជាលក្ខណៈ online បើសិនជាយើង download មកទាំងអស់ DeFi របស់យើងគឺចាប់ផ្ដើមមានលក្ខណៈរបស់វាគឺធំជាងនឹងដូចគ្នា
ចឹងតទៅពីយើង download ហើយយើងអាច add វាទៅ favorite អូខេរៀង slow ចឹងវា add មកឃើញ load លេខ1នៅលើនេះយើងគ្រាន់តែ select វាមកយើងអាច apply ទៅលើ scene របស់យើងបានយើង click មកគឺអូខេហើយនៅក្នុងនេះរបស់មួយដែលវាអាចថាចាត់ទុកថាយ៉ាងសំខាន់ជាងគេគឺតាក់ទងជាមួយនឹង Account Lock Set Asset Local ចឹង option នេះគឺយើងអាច create តាក់ទងជាមួយនឹង local បានចឹងលក្ខខណ្ឌដែលយើងអាចថាវាជា metri ចឹងយើង metri យើងអាសាប្រើហើយយើង create ដោយខ្លួនឯងតាក់ទងមួយ project របស់យើងអាច create អីហើយយើង click នៅលើនេះ add to local ចឹងលក្ខខណ្ឌនេះខ្ញុំ show យើងមើលជាមួយនឹង model ចឹងយើងចូលនៅលើ model យើងឃើញកន្លែងនេះយើងមានក្រុមមួយដោយសារនេះខ្ញុំបង្កើតមុនហ្នឹងចឹងយើងអាចលុបចោលបានយើង right click យើង delete យើងអាច rename យើងអាច update សាំណា customize សាំណា rename យើងអាច change category របស់វាបានចឹងនៅក្នុងនេះអត់មាន category ទេយើងអាច right click យើង create new category ហ្នឹងទៅហើយយើងខ្ញុំលុបចោលមួយសិនអូខេ delete អានេះវាជាប់នៅក្នុងហើយយើង right click ទៅវាផ្លាច់មកវិញលក្ខខណ្ឌនេះពេលដែលខ្ញុំវាយនៅក្នុង Google វាប្រាប់ថាយើងប្រើកើតទៅនៅពេលដែលយើងប្រើជាលក្ខណៈ asset បែប online បានថា local library នៅក្នុង DeFi យើងអាចប្រើ online asset បានទេ cannot be add to local library ចឹងយើងមើលនៅក្នុងនេះចឹង DeFi របស់យើងនេះសុទ្ធតែជា online library ទេក៏ប៉ុន្តែជាក់ស្ដែងគឺអ្វីដែលយើងឃើញមុនហ្នឹងគឺតាក់ទងជាមួយនឹងការ add វាចូលទៅក្នុង local បានអញ្ចឹងរបស់មួយចំនួនយើងអាច fit ដោយសារតែការ update របស់ engine ឥឡូវក្នុងលក្ខខណ្ឌនេះយើង select asset របស់យើងមកអូខេមាន2នេះអានេះយើង select អត់បានប្រហែលវាជាអូខេវាជា scatter អីចឹងទៅ slow អូខេឥឡូវយើង break មកវិញអញ្ចឹងខ្ញុំ select 2នេះយើងអាចមើលបានពេលដែលយើង move ទៅគឺវាទៅជាមួយគ្នាអញ្ចឹងនៅពេលយើង select បានហ្នឹងគឺយើងអត់ទាន់ add កាត់ទេយើង create group ឲ្យវាមួយ control G យើង create group ហើយយើងអាច click នៅលើនេះ add to local អញ្ចឹងយើងអាច add ចូលមកបាននេះជា thumbnail របស់វា update thumbnail អូខេឬក៏យើង create custom thumbnail វាទៅយើង load ចូលមកអញ្ចឹងយើងអាច rename វាបាននេះខ្ញុំគ្រាន់តែដាក់ចោលសិនទេ local 01អញ្ចឹងបើយើងមាន category យើង move ទៅ select category របស់យើង confirm អញ្ចឹងវារត់ចូលមកក្នុងនេះអូខេអញ្ចឹងយើងអាច click នៅលើហ្នឹងមកហើយយើង place model របស់យើងបានអញ្ចឹងយើងឃើញថាយើងអាច create local asset ចេញពី DeFi library មកបានមុខងារនេះវានឹងជួយយើង speed up ការងាររបស់យើងបានច្រើននៅពេលអនាគត